ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីវិធីប្រឡាក់សាច់ជ្រូកដើម្បីអាំងប៊ីប៊ីឃ្យូសូមអញ្ជើញតាមដានទេសនាជាមួយនាងខ្ញុំទាំងអស់គ្នាចា៎នាងខ្ញុំយកសាច់ជ្រូកចំនួនកន្លះគីឡូក្រាម អាចយកសាច់ផាប៉ាក៏បានឬក៏សាច់ស្មាមកក៏បានចា៎យកសាច់ដែលជាប់ខ្លាញ់តិចៗចា៎ តបមកនាងខ្ញុំបុកគ្រឿងប្រឡាក់មានដូចជាខ្ទឹមសរបស់យើងបកសំបកហើយនឹងចំនួន 10 កំពឹសហើយនឹងស្លឹកជីវ៉ាន់ស៊ុយចា៎ហើយអឺអូចកចា៎អូចកយើងលីងហើយបុកហើយរ៉ូឌីហើយនឹងអំបិលស្ករសចា៎យើងបុកចូលគ្នាចា៎ក្រោយពេលម៉ត់ហើយយើងដួសដាក់ចានសម្រាប់ប្រឡាក់សាច់ចា៎ ហើយបន្ទាប់មកយើងដាក់ស្ករត្នោតហើយយើងដាក់ទឹកស៊ីអ៊ូវខាប់ហើយនឹងទឹកស៊ីអ៊ូវរបស់យើងហ្នឹងហើយនឹងប្រេងខ្យងចា៎ឥឡូវយើងដាក់ខ្ទិះដូងខ្ទិះដូងរបស់យើងដែរគឺយកខ្ទិះដើមចា៎ដាក់ចំនួនតិចល្មមបានហើយចា៎ហើយបន្ទាប់ពីយើងលាយច្របល់ចូលគ្នាមកយើងដាក់ល្ងសរបស់យើងចា៎ ហើយយើងច្របល់ចូលគ្នាម្សាទៀតរួចមកយើងយកសាច់ជ្រូករបស់យើងហាន់ហើយណាហាន់ហើយប្រទេសតូចតូចល្មមចាយកមកច្របល់ចូលគ្នាចាច្របល់ចូលគ្នាឲ្យចូលជាតិគ្នាល្អហើយបន្ទាប់មកយើងផ្អាប់ទុករយៈពេល20នាទីចាក្រោយមកយើងយកសាច់ជ្រូករបស់យើងនឹងមកដោតជាចង្កាក់ចាដោត តាមចំណងចំណូលចិត្តបងប្អូនណាចង់ដោតវែងក៏បានខ្លីក៏បានចាហើយបន្ទាប់មកយើងយកមកដាក់នៅក្នុងប្រអប់ចាក្នុងប្រអប់ជ័រក៏បានប្រអប់កែវក៏បានចាហើយយើងបិទគម្របឲ្យជិតយកទៅក្លាសេនៅកន្លែងកករយៈពេល 20 នាទីរួចចាំយកមកអាំងដើម្បីឲ្យសាច់ជ្រូកហ្នឹងវានៅរឹងណាយើងអាំងទៅវាអត់ល្លាក់ល្លាក់ហើយវានៅមានសណ្ឋានស្បែតស្បែតល្អបងប្អូនចា ហើយយើងអាំងហ្នឹងគឺយើងដាក់ភ្លើងមធ្យមបានហើយណាអត់ដាក់ខ្លាំងពេកទេចាហើយនៅពេលដែលអាំងហ្នឹងគឺយើងយកទឹកប្រឡាក់ដែលនៅសល់ក្នុងប្រអប់យើងហ្នឹងយកមកលាបពីលើចាយកមកលាបពីលើទៅដើម្បីឲ្យឃើញសាច់ជ្រូករបស់យើងហ្នឹងសើមចាហើយមិនស្ងួតមិនខ្សោះចាចាយើងឧស្សាហ៍ប្រែត្រឡប់ទៅមកហើយយកទឹកដែលប្រឡាក់សាច់ជ្រូកសល់ហ្នឹងយកមកលាបពីលើចាដើម្បីឲ្យវារក្សាសំណើមបានល្អមើលទៅគួរឲ្យចង់ទទួលទានចាចាក្រោយឆ្អិនឡើងក្រហមព្រឿងៗល្មមហើយយើងអាចទទួលទានបានហើយអរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ